ធ្លាប់នៅក្រុងជិះម៉ូតូឥឡូវមកជួកង់ជិះតាមចកាអញ្ចឹងមានអារម្មណ៍មួយយ៉ាងអត់និយាយមួយអញ្ចឹងខ្ញុំដាក់ដែរហាមកុកកពើណាកពើមួយចាប់គុកមកបាត់មួយនិយាយអញ្ចឹងភ័យហើយនេះកពើហ្នឹងហើយជឿហើយហាមកុកកពើរុនសួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺជាព្រឹកថ្ងៃសៅរ៍ដែលបងប្អូនសម្រាប់ពីការងារបងប្អូនខ្លះធ្វើការថ្ងៃសៅរ៍មកព្រឹកហើយបងប្អូនខ្លះទៀតក៏បានសម្រាប់2ថ្ងៃជាប់គ្នាបងប្អូនពេលចុងសប្តាហ៍អញ្ចឹងបងប្អូនចំណាយពេលទៅណាខ្លះជាមួយក្រុមគ្រួសារឬក៏មិត្តភ័ក្តិឬក៏មនុស្សជាទីស្រឡាញ់ចុងសប្តាហ៍ហើយយកពេលលំហែកាយខ្លះផងកុំឲ្យ stress ព្រោះការងារប្រចាំថ្ងៃរបស់យើងវា stress ស្រាប់ហើយខ្ញុំជឿជាក់ថាមានបងប្អូនជាច្រើនដែលបានយកពេលវេលាចុងសប្តាហ៍របស់ខ្លួនដើម្បីលំហែកាយនិងកាត់បន្ថយ stress ចេញពីខួរក្បាលតែមានបងប្អូនខ្លះទៀតដែលគាត់បានទៅដើរលេងជាមួយក្រុមគ្រួសារឬក៏មិត្តភ័ក្តិឬក៏មនុស្សជាទីស្រឡាញ់មិនថាតាមបណ្ដាខេត្តឬក៏តាមរាជធានីភ្នំពេញឬក៏កន្លែងតំបន់ទេសចរដែលនៅជិតភ្នំពេញទេតែខ្ញុំជឿជាក់ថាមានបងប្អូនខ្លះទៀតដែលគាត់អត់បានចេញក្រៅហើយគាត់ស្នាក់នៅតែក្នុងបន្ទប់តែអីបងប្អូនទាំងអស់គ្នាអត់អបសុកទេបងប្អូនទាំងអស់គ្នាអាចមើល vlog របស់ខ្ញុំបានព្រោះ vlog ខ្ញុំថ្ងៃនេះនឹងនាំបងប្អូនទាំងអស់គ្នាទៅកាន់រមណីយដ្ឋានឬក៏តំបន់ទេសចរមួយដែលនៅជិតភ្នំពេញយើងឯងអាច share ឬក៏ share វីដេអូនេះទុកដើម្បីមកបានដើរលេងថ្ងៃក្រោយនឹងឃើញកន្លែងជួលកង់ឬក៏តំបន់ទេសចរប្លែកៗឬក៏ចង់មកថតរូបនៅទីនេះបានសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងទៅលេងកោះញ៉ាតីស្ដីបងនេះកោះញ៉ាតីហ៎នេះកោះដាច់ទៅក្រុមកោះដាច់អរគុណនៅពេលដែលបងប្អូនទាំងអស់គ្នាអញ្ជើញមកលេងកោះញ៉ាតីឬក៏កោះដាច់ខ្ញុំពិតជា recommend ឬក៏ណែនាំឲ្យបងប្អូនទាំងអស់គ្នាជួលកង់ដើម្បីជិះកម្សាន្តលេងនៅកោះញ៉ាតីឬកោះដាច់នេះព្រោះដោយសារតែតម្លៃជួលនៅក្នុងម្ដងគឺតម្លៃតែ$4ឬក៏$5សម្រាប់ជនជាតិបរទេសមានន័យថា$4សម្រាប់ជនជាតិខ្មែរនិង$5សម្រាប់ជនជាតិបរទេសយើងធ្លាប់តែជិះម៉ូតូឥឡូវយើងសាកមកជិះកង់រំលឹកពេលដែលយើងនៅកុមារភាពម្ដងមានន័យថាអារម្មណ៍យើងមិនទៅទទួលបានបទពិសោធន៍ថ្មីមិនខ្លះពេលដែលយើងខានជិះកង់យូរហើយមកជិះកង់ម្ដងទៀតអញ្ចឹងណានៅពេលដែលបងប្អូនជិះកង់មានអារម្មណ៍ថាបងប្អូនអាចទស្សនាទេសភាពនៅទីនោះបានលម្អិតជាងពេលដែលបងប្អូនជិះម៉ូតូព្រោះសារម៉ូតូយើងជិះរាល់ថ្ងៃហើយអូឆ្លងស្មានខោអាមកចុះទៅណាបងចកាស្នេហ៍បាទបកក្រោយវិញបាទខ្ញុំមកពីស្ពានតាមកពីស្ពានចង់ទៅឆ្វេងដៃបាទឥឡូវមកបកទៅវិញទៅស្ដាប់ដៃកន្លែងផ្លូវក៏គោស្ពានហ្នឹងអូគោស្ពានគោស្ពានហ្នឹងมันផ្លូវបែកគេ4ហ្នឹងបាទយើងចង់ពីស្ពានមកវិញឆ្វេងដៃទៅវាស្ដាប់ដៃចុះនៅហ្នឹងកន្លែងណាដែលបងណែនាំឲ្យទៅហ៎បងដៃនោះការស្នេហ៍ឲ្យទៅលេងទៅនៅហ្នឹងសបោអូបាទអរគុណបងកន្លែងបាយហាងប្រាំងឆ្វេងដៃហ្នឹងមែនបងបាទឆ្វេងដៃហ្នឹងគេញ៉ាំដល់ដល់ពីស្ពានឆ្វេងដៃអេទៅចកាស្នេហ៍ណាអូនបាទវាយទីទៅត្រង់ទៅវាយកាច់ទៅអាពុកបងវាយកាច់ខាងនេះឆ្វេងស្រាំដៃមែននេះមែនអរគុណខ្ញុំមានអារម្មណ៍ថាខ្ញុំទៅមកកោះដាច់ឬក៏កោះញ៉ាតីទីលើកទី1ហ្នឹងមានអារម្មណ៍ថាវ័យមកអ្នកនរគឺសួរគេសួរឯងពេញហ្នឹងគេព្យាយាមប្រាប់ខ្ញុំច្រើនដងតែខ្ញុំមានអារម្មណ៍ថាខ្ញុំនៅតែអត់ចាំព្រោះដោយសារមានអារម្មណ៍ថាវាប្លែកខ្លាំងជាងនៅទីក្រុងវាបែបអ្នកចំការស្ដីអ្នកនរគ្នាខ្ញុំទៅថាអ្វីមានអារម្មណ៍អត់ជាប់បងអញ្ចឹងជាប់មិនភ័យទេឃើញក្នុងហ្នឹងជាប់បងតែបងមើលពីនេះអត់ជាប់អូយផ្ទះនេះស្អាតហ៎នេះឃើញផ្លូវនេះមានអារម្មណ៍ដូចផ្លូវនៅសៀមរាបដែរពេលបងទៅសៀមរាបឃើញផ្លូវសេរីឥឡូវនឹកសៀមរាបទៀតដែរចង់ទៅសៀមរាបម្ដងទៀតអត់ទេបានទៅនេះបែបធម្មជាតិទៅនោះបែបប្រវត្តិសាស្ត្រ
bông khách bọt đây miếng bọt đây đây à còn nơi đi dương này à tại này cái đời tha pe là có thọp nơi ở tê ở rộp á hay con mà nơi ở tê rồi trồng cà đang nhà đồng mấy tính không nhìn chọc chơi hết rồi hết rồi con trồng lẹ làm មានអារម្មណ៍មួយយ៉ាងដែរតើអ្នកនរគ្នាពេលដែលយើងជួលកង់គេមកជិះតាមបែបចំការតាមបែបជនបទអញ្ចឹងណាយើងមានអារម្មណ៍ប្លែកម្យ៉ាងឆ្ងាយពីទីក្រុងព្រោះដោយសារទីក្រុងយើងមានប្រជាជននៅច្រើនអញ្ចឹងមកមានញឹកដោយពោពេញទៅដោយផ្សែងឡានផ្សែងម៉ូតូអញ្ចឹងណាពេលដែលយើងមកជិះក្រុងអញ្ចឹងយើងបានមើលទេសភាពតាមបែបរស់នៅរបស់បងប្អូនប្រជាជនដែលនៅលើកោះកន្លែងហ្នឹងខ្ញុំពីអ្នកកាមេរ៉ាមែនអ្នកនរគ្នាគេឲ្យទៅត្រង់តែខ្ញុំទៅបត់ស្ដាំពេលដែលបត់ស្ដាំហ្នឹងខ្ញុំជិះមកចូលចិត្ត5 6គីឡូតមដាច់ចិត្តសួរគេថាកន្លែងនោះខ្ញុំសួរអ៊ំដែលលក់ចេះជៀនហ្នឹងគាត់ថាទៅប្រហែលជាខ្ទង់1គីឡូដីខ្ញុំគិតថា1គីឡូដីជិះឡើងចូល20នាទីអត់ទាន់ឃើញហ្នឹងក៏ដាច់ចិត្តចូលសួរបងប្អូនដែលនៅហ្នឹង bông chả cá snai nữa nào không lộ tôi mình Đang năng thấy bật bên cha cái lỗ cái môi á thay tao bỏ mình đây bà ôi chị snai giờ snai vì nào nhâm ta năng này ok តមបានទៅដល់ជាការស្នេហ៍នឹងអ្នកនរគ្នាត្រូវជិះទៅមកពីអ្នកកាមេរ៉ាមែនសួរគេមិនក្រោមពី10នាក់ឯងត្រូវជិះយ៉ាងតិចក៏ចូលចិត្ត3គីឡូដែរដើម្បីទៅរកជាការស្នេហ៍នឹង ba luôn bạn hot hot về anh đã hot hot về anh ta ôi đây xuân về thấy mẹ làm ta trăng tranh tắc cháo mà tịch tịch ấy play cáiแบบphân play này ngon người chỉ cả đo chất đo trồng cỏ nâng men chỉ ca sai cất năng ngầm cho số có xong sấy bông chả cá snai mình bỏ bạn ôi chị nó trồng con mình học đây châu con cái này sẵn nếp play trâu nếp play chanh đằng nó thêm đã pla trong cà phê mình thấy nịa có panna này chớ nó nè pi à mà cô mình thầy tôi nói chuyện này với nào thầy khoai nơi một cái cá đấy nào nó thầy nịa đây ta đây bên này tủi con thầy nịa mong cái mẹ men bông bạn biết say sâu bông xông thọt bông ăn ở mà ngày ban màn máy đó bông ngày buôn tật không là mấy việc đó có bằng gì đó đặt con khẩu quăng anh nó bông thơ hạ cung gọt mày thực luôn anh hạ cung xin cho hạ cung với ông thơ họ ngáy xóm nó bông à ra ba nhỏ này bên ngày xài nhà thật anh nó thời cai này dương là hát đây mình còn mày ra đây gọi là ha đây gọi là ha chương là ha giờ tới đi hạt pran thế này làm thì hạt pran thì trời rau đây đã bơm mình đo những con cạp đó bà con mẹ tôi cô dương cho bạn chứ dương sợ cưng sao kia nó bà đòn anh thốt đò bộ một vần còn mong mua cái lá ban thốt cục phôi của cái ban mong mua cái lá của tầm bài hao giống chân nên lấy thông mày bông không sao cái đó khẩu không sao này khẩu mình ta khói thế rồi là ngày cái chất ba cái hai khẩu của cái còn nó khang khẩu là hao kia bà đây nên cái chồng em mà thu thông mấy sân tới làm nào bộ một với cái bàn on mỏ bà lấy cái sầm mẹ bông cha bà của bài trăm hao vậy nhưng xong ta thọt cái cầm tích máu với ban bông bà con bông ở lấy mong con sầm mẹ nên ngọc này nên đòi dương đa mờ sần khán ấy còn miến đây này chớ này
nơi ní phụ ấy cái con nhà Tây à con nhà Tây thử lại đồng bài nhá cái con nhà Tây là xa tại đồng bài ô mấy nhung chú bong là nó không bong và នៅពេលដែលខ្ញុំបានដើរចូលមកលេងចំការស្នេហ៍នៅក្នុងសិប្បកម្មចការស្នេហ៍នេះខ្ញុំមានអារម្មណ៍បែបផ្សេងអ្នកទាំងអស់គ្នាដោយសារតែឃើញបែបខ្មែរនៅនេះច្រើនមែនតើគឺពោពេញទៅដោយបែបខ្មែរមានតាំងពីបងប្អូនដែលគាត់បំបែងនៅក្នុងនឹងបែបសមាគមអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្តឬក៏ពេញចិត្តនៅអីដែលជាអត្តសញ្ញាណខ្មែរបងប្អូនអាចអញ្ជើញមកបានដើម្បីមើលការតម្បាញការចិញ្ចឹមដង្កូវនាងពីការវិវត្តវានីមួយៗរហូតដល់ខ្លាយទៅជាកម្មាឬក៏សូត្រដែលបងប្អូនទាំងអស់គ្នាឃើញអញ្ចឹងណានៅនឹងខ្យល់អាកាសបរិសុទ្ធទាំងអស់គ្នាអញ្ចឹងអាចអញ្ជើញមកលេងបាននៅពេលដែលបងប្អូនទាំងអស់គ្នាសម្រាប់ពីការសិក្សាជាពិសេសការងារឬក៏បងប្អូនទាំងអស់គ្នាចង់កាត់បន្ថយខ្លួនឯងចេញពីសលេងឡានម៉ូតូឬក៏ចង់នៅបែបស្ងប់ស្ងាត់ឬក៏ចង់រៀនយល់អីដែលជាអត្តសញ្ញាណខ្មែរយើងខ្ញុំពិតជា recommend ឬក៏ណែនាំឲ្យបងប្អូនទាំងអស់គ្នាអញ្ជើញមកទីនឹងពិតមែន có tin không bây giờ có thọt đã phong hay có tin có thọt đã phong hay có tin phong bây giờ đã hay có tiền đâu không ôi trời trắng nhẹ một mẹ căn đâu rồi nít thế hay kì ôi nè căn camera ơi tiên phong bây giờ nè cái này nhông ấp chưa con chua ở thằng lôi hay mà tiên phong bây giờ cái này có thọt từ sao có thọt camera nhông hóng đầu bên lên ấy có do phụ thạch lơ từ sao có đến phô châu phải có ni te con còn móng con còn lọ thật nó ngày bầm chết sủa lấy phliêng miền này đã lên phliêng chứ sao phải dạng này đấy sao mà nước sao này my god so today bong how are you bong I'm good nhưng xong đây play này play này nè sai té nó bị té chân chết rồi chân chết nơi nãy tim mình chết đầu mình chết chân chết việt tịch cái này kể lại kinh chăm sắt này hả chăm xe mày cặp bơ ham cô cặp bơ lấy cặp bơ thế này ham cô cặp bơ nè cặp bơ vừa chụp cục một bàn muốn gì chẳng phay rồi do not touch the crocodile they are dangerous này cặp bơ là ngày chưa ơi ham cô cặp bơ bong ấy bong cặp bơ thế này cái anh chăm à tay cảm ơn cái đạn cặp bơ à bong chưa ngọ khi mà lên con học nhà Tây mấy liền để cho thọ niệm đong tiết ạ lời cọt lội chất sao vậy say sâu tao nói phía chán cái ớt dâu ta phở thở bằng cái dâu ta thưa ở nụ sau rồi tin tới cái phở sầm rập châu tâm thế tôi tha ở phải sấy những cái hùng về đã bị lỡ xa ta sạch tao mò ban mùi muối cho này pe vú bữa ca ở hiệp trong cây đầm ban nó mà khai pin sầm rập ở hộp màu tàu ấy tai bữa ca sạch cả ban nó tập đi ngay ấy đi ngay à xa tao pro rồi mà một đôi pro anh nghe xa ta càng ngạo quen
tí bị anh đã một rồi cây muối chả này pe mà khai rồi ពី10ថ្ងៃ ពី10ថ្ងៃ បានមកក្បិន4ម៉ែត្រ 4ម៉ែត្រចុះមួយថ្ងៃបានប្រហែល មួយ ម៉ែ ថ្ងៃបានកន្លះម៉ែត្រឯណា បងស្រីក៏ធ្វើយើងឆ្នាំ ប្រហែលបានឆ្នាំដែរបងគ្រូ អូរៀនចេះតាំងពីក្មេងឥឡូវ20ឆ្នាំជាងហើយ ទៅឆ្នាំ បានតាំងពីយុ18ឆ្នាំឥឡូវ40ហើយ43ហើយ បាទឡើង start តោះការអីក៏ចេះក្បានដែរ បាទទៅនៅនឹងអ្នកត្បាញច្រើនដែរ បានច្រើនតាំងទាំងអស់គ្នាហ្នឹង20នាក់ជាងដែរ អរគុណបង ចា ចុះចង់និយាយនៅនឹងអ្នកត្បាញច្រើនដែរបងនៅកោះ អ្នកកោះភូមិទាំងកោះទាំងមូលសបអ្នកក្បានហ្មងភាគច្រើនគឺក្បាន បាញ់ បានសពុតកំនួងបើនៅនេះគេនិយមក្បាញ់កណ្ដាល តែកោះញ៉ាតិចគឺជាងកោះដែរចុះ តូចជាង តែបើនៅអ្នកមកហ្នឹងកន្លែងដើរលេងកន្លែងណាខ្លះ អ្នកមកហ្នឹងភាគច្រើនទៅមកលេងនៅចំការហ្នឹងហើយទៅចង់កោះដាច់ហ្នឹងវាមានកន្លែងអង្គុយហូបអីចឹងណា តែបើអ្នកចូលចិត្តដើរធម្មជាតិមកអ្នកត្រូវជា ចាទីកងដើរចឹងតាមហ្នឹងត្រូវហ្មង នៅនោះវាច្រើនដូចភោជនីយដ្ឋានទេបង នៅនោះគេមកភោជនីយដ្ឋានហើយនឹងត្បាញចឹងដូចគ្នា បាទចឹង កន្លែងគេលេងទឹកឥឡូវទឹកឡើងចឹងហើយគេលេងឲ្យទៅចុះហ្នឹង ទឹកឡើងលែងចុះ ចាលេខចុះលេខអីចឹងណា អូខេបងអរគុណច្រើនបង ជូនបងជំរាបលាបង កាហ្វេអត់ អូខេយកកាហ្វេ តែមិនសិនក៏នៅថងបកថងអត់អត់ឃើញបងអង្គុយវិញគេហាឡងភ្លៀងហ្នឹងណាកន្លែងចំបងហ្នឹងគេអញ្ចឹងអូ តកៅនាងមក តកៅនាងហ៎ ចា ខ្ញុំច្រឡំថាតកៅដួង ចាដូចថាដំបងឡើយមេមបើញីឈ្មោះយើងឲ្យវានៅមួយគ្នា8ម៉ោងទៅយើងផ្ដាច់ឲ្យញីក្នុងពងហើយញីក្នុងមួយពងបាន2ឲ្យពងទៅ3ឲ្យពងជីវិតញីបាន5ថ្ងៃឈ្មោះបាន3ថ្ងៃងាប់ដោយធម្មជាតិដល់ពេលពងមេមបើហ្នឹង10ថ្ងៃក្រោយទៅញ៉ាំចកូនតកៅតតប៉ាញ់កូនតកៅទឹកយើងហាន់ស្លឹកមយវាស៊ីមួយថ្ងៃ3ដងអានេះជីវិតវាបាន25ថ្ងៃហីយើងចាប់ផ្ដើមយើងឡើងហាន់ហើយចាប់ផ្ដើមដាក់ស្លឹកធំធំមកវាស៊ីមួយថ្ងៃយើងដាក់ពី6ដងទៅ7ដងក្នុងមួយថ្ងៃហើយយើងរើសសម្អាតវាមួយថ្ងៃរើស2ដងកាលណាដែលវាស៊ីបានមួយខែខ្លួនវាពណ៌លឿងអញ្ចឹងគឺវាលែងស៊ីស្លឹកមនហើយវាចាប់ផ្ដើមជាក់ទឹកមករួមជាសបកយើងចាប់វាមួយម្ដងដាក់លើមែកឈើទៅឲ្យវារុំមួយថ្ងៃមួយយប់វារុំបានមួយហើយក្នុងមួយហ្នឹង300ម៉ែត្រទៅ350តាមសបកតកៅនាងបើទៅពេលដែលវារុំហ្នឹងគឺវាអត់តងាប់ទេវានៅក្នុងសបកហ្នឹងរយៈពេល7ថ្ងៃវាវិវត្តខ្លួនវាជាដុកដឿយើងដក 80% ជាដុកដឿហ្នឹងទៅ5ថ្ងៃ4 5ថ្ងៃងាប់សិន 80% ហ្នឹងគឺយើងតម្រូវយកទៅទៀនសរសៃសូត្រធ្វើជាហូបផាមួងដល់ពេល 20% ទៀតដែលយើងទុកពូជយើងទុកឲ្យបាន10ថ្ងៃទៅវាកាត់មេមបើញីឈ្មោះមកវិញមកជុំជីវិតវាគឺ45ថ្ងៃហើយដូចថាសបកដែលយើងទុកពូជហ្នឹងវាអញ្ចេះអាហ្នឹងគឺយើងយកទៀនសរសៃសូត្របានទេយើងគ្រាន់បានតាំងឲ្យភ្ញៀវមើលស្អីវាដាច់សរសៃសូត្របារី បាទអូចឹងមានន័យថាមួយហ្នឹងលុះត្រាតែវាពេញហ្មងបងថា ចាបងមួយហ្នឹងវាពេញហ្មង ខ្ញុំធ្លាប់ឃើញគេយកសបុកហ្នឹងធ្វើអាអីគេ សាប៊ូដុសមុខ សាប៊ូដុសមុខអាហ្នឹង ចា អាហ្នឹងយកពីអាហ្នឹងហ៎បង ចាបង ចុះនេះគេបង អាហ្នឹងអញតកើនាងយើងយក ធ្វើជីមែន ចាធ្វើជីក៏បានធ្វើតែក៏បានធ្វើថ្នាំត្រជាក់កាពះពោះវៀនក៏បានដែរបងឆុងទៅឈ្ងុយដូចតែ គេយកអាចតកៅនេះទៅតែ ចាឆុងទៅឈ្ងុយតែអត់មានឈ្ងុយអត់មានក្លិនអីទេឈ្ងុយតែហ្មង ចាអាតានេះគឺវាអាចកែមាន តែហ្នឹងលក់បានថ្លៃអត់ លក់បានថ្លៃ មួយគីឡូមែន លក់ហ្នឹង1គីឡូ10ព្រីបានថ្លៃហ្នឹង 1គីឡូដល់វាទៀត ចានិយាយរួមទៅគឺតកូននាងហ្នឹងគឺវាមានអត្ថប្រយោជន៍ច្រើនហ្មងទាំងអស់ តែអាចតកៅនាង ចា ខ្ញុំអត់ដែរលើ ស្លឹកមនដែលវាស៊ីរងថ្ងៃហ្នឹងយើង
bọc mùi tắc nốt hấp có bàn đấy còn tự chạy có bé của viên đôi khi អូអាស្លឹកមនហ្នឹងធ្លាប់តែអានេះអត់ដែរលឺ cái này nó phải chân cái thôi cha bò không nó dừng chân một tay dừng được đặt là cho em một chân tới lọp vô để con bắn spray ấy có việc anh đồng tắc bỏ đôi tại cơ nâng đây អូបាញ់ទឹកអប់បាញ់អីហ្នឹង cha khăn có ốp này cứ nó chật việc bàn thì hẳn đang tập việc khâu muối cứ việc khâu từng ở hay bà dừng mơ việc toàn មានអីបងខ្ញុំអត់ដែរដឹងថានេះអាចតកើនាងគេធ្វើតែបាទអត់ទេដំបងខ្ញុំស្មានតែមិនមែនតកើនាងស្មានតែអាគេហៅគេតកើដួង cha អាហ្នឹងមែនក៏ខុសគ្នា khóc nè đôn cứ ọt ai lịch sâu bàn đây nên tập cơ nước cứ lịch sâu bàn ច្នៃពេលយូរដែរទៅមកបានចាំមិនឃើញអាពេលខ្ញុំដើរទៅនោះឃើញគេលក់អឺ hộp mùa ហូលរៀងថ្លៃ cha bồng nắng sải dân cứ sâu sọt បាទគុណច្រើនបង cha bò con kia bồng នៅនោះឃើញមានកពើដែរតែឥឡូវគេអត់ឲ្យចិញ្ចឹមគេយកទៅបលែងបានយកបលែងនៅណាប្រូ បាទ គេយកបលែងនៅណាចង់និយាយកពើនៅនោះមិនមានទេឥឡូវគេយកបលែងនៅណា xuống sát សួនសត្វណាបលែងនៅវត្តថៃហ្នឹងគេយកមកពីវត្តវិហារសួរ ខ្ញុំអត់ដឹងហ៎មិនដែលគាត់ថាថៃនៅសប្តាហ៍ អូមកពីខាងវិហារសួរទៅ ចាខ្ញុំមកវិទ្យា ខាងវិហារសួរខ្ញុំទៅប្រហែលជាមួយខែមុនថៃធំហ៎បង ហ្នឹងហើយថៃហ្នឹងថៃប្រាថៃហ្នឹង ចង់ធំជាងហ្នឹងទៀតណា មានអាធំជាងហ្នឹងទេ ដូចជា100ដូច106ហ្នឹង107ហ្នឹងខ្ញុំភ្លេច តែ មក ពេលមកណាឃើញមានដែរ តែនៅវត្តវិហារសួរដូចមានថៃមួយស្លាប់ហ៎បងថៃ ហ្នឹងហើយ ហ្នឹងហើយថៃ ថៃហ្នឹង ប្រភេទ យូរ បាទ កាយូរហើយ ដូចជាចូលជិត10ឆ្នាំហើយបងតា ចាកាលឡង ក៏កប់ក្រោមដើមពោ កាលតែមើលរវ៉ាន់ទៅ តែថៃនេះក្រឹបតបាក់ឡានេះគឺជាទស្សនវិជ្ជាពេលដែលខ្ញុំចាក់ចេញពីចការស្នេហ៍ហើយខ្ញុំបានជិះដើរលេងនៅម្ដុំកោះម្ដងទៀតដោយសារតែខ្ញុំចង់ទៅ explore កន្លែងផ្សេងទៀតហើយនេះគឺជាទស្សនវិជ្ជាដែលអើយលក់មិនបងចេក1,000ចានេះ ហ្នឹងមកគាត់ កាមេរ៉ាមែនហូបហ្នឹងអានេះខ្ញុំ2បង2បងអ្នកនរគ្នានិយាយកុំឲ្យកាមេរ៉ាមែនលើព្រោះខ្ញុំមានអារម្មណ៍កាមេរ៉ាមែនក៏ព្យាយាមទាញផលប្រយោជន៍ខ្ញុំហៅគាត់មកថតតែគាត់ថតតែខ្លួនឯងមិនអីវិញមានអារម្មណ៍អីប្រូមានអារម្មណ៍សុបាយអត់ fresh ហត់ tôi tha đi phai thân rồi đấy ហ៎តួអីគេ tôi tha đi phai thân តួសង្សារ reply ឆាក៏ដោយក៏មានអារម្មណ៍ស្រស់ស្រាយ mới em xem blog មានអារម្មណ៍ថាយើងចំណាយពេលមួយថ្ងៃហ្នឹងមក enjoy មួយជីវិតបែបនេះ mà tẹt phu nó mình chọn chồng này នៅហ្នឹងមានអីខ្លះពូ mình cường climb អត់មិនមែនរមណីយដ្ឋានទេ ok không ta to tới cái sạch ឆ្ងាយអត់ tôi chọn vẹm mùi lâu អូខ្ញុំចូលនេះក៏បានដែរចា nắng thiên quay តោះ quay នៅឡងកន្លែងផឹកហើយពួកយើងសិនអ្នកអត់តារា tránh nghe đấy ហេអនឡាញត្រូវផឹកផងណាផឹកផឹកទេចាខ្ញុំពិតជារីកចម្រើនឲ្យបងប្អូនទាំងអស់គ្នាឬក៏ដូចជាណែនាំបងប្អូនទាំងអស់គ្នាមកកាន់ទឹកដីកោះដាច់និងកោកញ៉ាតៃមែនតែនព្រោះដោយសារមកទីនេះគឺជាទេសភាពមួយដែលចាក់ឆ្ងាយពីទីក្រុងពីភាពអ៊ូអាប់នៃទីក្រុងគឺបានមកមើលទេសភាពបែបចំការជាពិសេសមកមើលបងប្អូនដែលគាត់ផ្នែកសិប្បកម្មហ្នឹងគាត់បានបងប្អូនសិប្បករដែលគាត់ផ្នែកសិប្បកម្មធ្វើតម្បាញហ្នឹងគាត់នឹងណែនាំបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមដង្កូវនាងរបៀបធ្វើម៉េចឲ្យបានសូត្រចំណាយពេលប្រហែលបងប្អូនទាំងអស់គ្នាអាចមកលេងបានហើយទេសភាពនៅទីនេះពិតជាស្អាតមែនទែនហើយក៏អត់ចំណាយពេលយូរពីទីក្រុងដែរប្រហែលជាខ្ទង់10ទៅ15នាទីពីទីក្រុងឯអ្នកនរគ្នាបើយើងគិតពីឆ្លងដមកហើយម្ដងនេះគឺចំណាយអត់ច្រើនទេប្រហែលជាខ្ទង់ត្រឹមតែម្នាក់$10ឬក៏$15យ៉ាងច្រើនហ្នឹងអ្នកនរគ្នាព្រោះដោយសារខ្ញុំណែនាំជាពិសេសគឺបងប្អូនស្រីៗដែលគាត់ចូលចិត្តថតរូបឬចូលចិត្តមើលបែបសិប្បកម្មដូចជាសូត្រដូចជាផាមួងអីខ្ញុំពិតជា highly recommend ឲ្យបងប្អូនទាំងអស់គ្នាក៏ដូចជាណែនាំបងប្អូនទាំងអស់គ្នាមកកាន់ទីនេះមែនតើ
ជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចំណាយពេលដ៏មានតម្លៃមកមើល vlog របស់ខ្ញុំហើយក៏ដូចជាសូមអភ័យទោសសម្រាប់កំហុសខុសឆ្គងនៅក្នុងវីដេអូនេះផងដែរអរគុណបងប្អូនគ្នាជួបគ្នានៅវីដេអូក្រោយ Street lights paint the puddles gold. Another story to be told. Steam rises from a coffee cup. Yeah, the city's waking up. Just vibing in the afterglow. Taking our time, moving slow. Yeah, moving slow. Nowhere to be, nowhere to go. Just watching the city's gentle flow.